ឺជ័យបានបានឃើញ first snowfall មានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍សុវត្ថិខ្លាំងចាំយូរហើយនេះចាំឡើងជីកតាំងពីហុកកៃដូកូបេរហូតដល់នីកតៈមកឃើញ